ជម្រាបសួរលោកគ្រូខ្ញុំបាទឈ្មោះនីចន្ទិសុណានៅខេត្តស្វាយរៀងបច្ចុប្បន្ននៅភ្នំពេញហើយវីដេអូមួយនេះគឺជាវីដេអូលំហាត់ប្រាណខេត101មេរៀនទី4ដែលតម្រូវសិស្សម្នាក់ៗគូវត្ថុ4យ៉ាងដែលវត្ថុទី1សិស្សលើកយករទេះគោដោយរទេះគោនេះសិស្សគូច្នៃពេលយូរដោយសារតែសិស្សអត់យល់ពីរចនាបថរបស់រទេះគោធ្វើសិស្សគូវាយូរហើយបញ្ហាគឺមានតែបញ្ហាត្រង់ហ្នឹងទេហើយនៅពេលដែលសិស្សជួយពីរចនាប្រទេសគោហ្នឹងគឺសិស្សគូសលឿនជាងមុនហើយគូសហើយហើយកន្លែងនេះគឺសិស្សដាក់កលាក់ចឹងដើម្បីចងខ្សែពីកន្លែងនេះមកកន្លែងនេះបើយើងផលិតនៅប្រទេសគោដែលគេផលិតគឺត្រូវមានកន្លែងនេះមានខ្សែចងហើយរទេះគោរបស់សិស្សគឺមានរចនាបថបែបនេះសម្រាប់រទេះគោមួយនេះគឺសិស្សមានតែការបង្ហាញប៉ុណ្្នឹងទេឥឡូវទៅប្រធមមួយទៀតគឺកំភ្លោះកំភ្លោះនេះគឺសិស្សរចនាបថតាមកំភ្លោះដែលសិស្សធ្លាប់លេងកាលពីក្មេងហើយវាមានរចនាបថបែបនេះហើយកំភ្លោះនេះគឺសិស្សសូមបញ្ចប់ការបង្ហាញប៉ុណ្្នឹងព្រោះសិស្សអត់មានអីបង្ហាញច្រើនទេឥឡូវយើងទៅវត្ថុទី3គឺដងមីក្រូហ្វូនដងមីក្រូហ្វូននេះគឺជាតួដែលចាប់នឹងតុកយើងហើយតុកយើងដើម្បីដាក់ដងមីក្រូហ្វូនហើយដាក់មីក្រូហ្វូននេះគឺដុំភ្ជាប់ជាមួយតុកហើយនេះដងមីក្រូហ្វូននេះប្រដាប់ដាក់មីក្រូហ្វូនហើយក្នុងការគូវានឹងសិស្សមានផលវិបាកត្រង់ថាខ្ចៅរបស់វានេះគឺសិស្សដឹងថាគូបែបណាដើម្បីឲ្យដងនេះវាមានចលនាហើយវាអាចឈប់វាអាចនឹងហើយវាអាចបត់បាននេះខ្ចៅនេះគឺសិស្សគូតាមការនឹកឃើញរបស់សិស្សទាំងអស់នេះគឺសិស្សគូតាមការនឹកឃើញហើយកន្លែងដុំនេះគឺសិស្សបានដាក់ចលនាវាគឺនៅពេលដែលយើងគៀបបន្តុកគឺយើងអាចធ្វើបែបនេះហើយនៅពេលដែលយើងនេះគឺវាអាចបវលជុំវិញ360ដងនេះអាចបត់ទៅក្រោយក៏បានបែរទៅមុខក៏បានអញ្ចឹងនៅពេលដែលយើងសម្រេចចិត្តបែរវាហើយយើងអាចយកខ្ចៅនេះយើងអាចមូវវាចូលទៅតែវាតឹងកុំឲ្យវាបត់ទៅណាទៅកន្លែងផ្សេងនៅពេលដែលយើងប៉ះទៅលើវាហើយមីក្រូហ្វូននេះគឺសិស្សមានតែការបង្ហាញប៉ុណ្្នឹងទេហើយបន្តមកសិស្សសុំចប់វាឥឡូវទៅឧបករណ៍ទី4ឧបករណ៍ទី4នេះគឺជើងទម្រមរបស់ controller ជើងទម្រមរបស់ controller នេះគឺសិស្សមានបញ្ហាត្រង់កន្លែងចប់ចោះដាក់កន្លែងដាក់កម្ពស់ឬក៏ដាក់លំនឹងកុំឲ្យដងទី2ហ្នឹងវាបត់ចូលគ្នាហើយកន្លែងនេះគឺសោះស្មានគឺសោះស្មានព្រោះបើចោះតាមត្រឹមត្រូវគឺវាអត់វាដូចវាត្រូវចំម៉ាច់ព្រោះអញ្ចឹងសោះស្មានគូថាផាយហើយលំហាត់មួយនេះក៏ដូចដងមីក្រូមិញដែរគឺខ្ចៅនេះគឺសិស្សគូតាមការនឹកឃើញព្រោះសិស្សអត់ដឹងថាគូបែបណាដើម្បីឲ្យខ្ចៅហ្នឹងវាអាចធ្វើឲ្យដងទី2ហ្នឹងបត់បែនបានប៉ុន្តែសិស្សគិតថាគូបែបនេះគឺធ្វើឲ្យដងទី2ហ្នឹងអាចបត់បែនបានហើយជើងទម្រង់របស់សិស្សនេះគឺមានរូបរាងបែបនេះហើយឥឡូវសិស្សសូមបញ្ចប់ត្រឹមប៉ុណ្្នឹងឥឡូវយើងទៅឧបករណ៍មួយទៀតគឺតុកតុកហ្នឹងគឺវាសាមញ្ញបំផុតសិស្សគិតថាតុកនេះគឺវាអាចឲ្យយើងដាក់បានរបស់គ្រប់បែបយ៉ាងហើយវាអាចប្រើគ្រប់តម្រូវការយើងអាចថាសម្រាប់តុករៀនតុកញ៉ាំបាយតុកដាក់របស់របរហើយបើតាមសិស្សមើលឃើញទៅវាមិនពិបាកធ្វើទេតុកនេះព្រោះវារៀងសាមញ្ញបំផុត
ឥឡូវសូមសូមបញ្ចប់ត្រឹមទុកហ្នឹងយើងទៅឧបករណ៍មួយទៀតហើយនេះគឺជាឧបករណ៍ចុងក្រោយរបស់សិស្សគឺកងបង្វិលកងបង្វិលនេះគឺសិស្សរចនាវារៀងសាមញ្ញព្រោះកងបង្វិលនេះយើងអាចដាក់លើតុដាក់លើដីដាក់លើអ្វីដែលយើងអាចដាក់ស្មើស្មើបានយើងអាចដាក់វាទៅហើយយើងអាចបង្វិលវាហើយកន្លែងនេះគឺសិស្សដូចជាបានដាក់ចំណាយនេះគឺយើងអាចបង្វិលវាហើយនេះគឺជាចំណុចនៅពេលដែលវាចំលេខប្រមាណដូចថាចំលេខចន្លោះនេះគឺលេខ100ដុល្លារហើយកង្វិលនេះគឺសិស្សរៀងពិបាកហើយបាក់គឺសិស្សអត់ដែរដាក់រូបភាពនេះនៅលើនេះភាសាសិស្សអត់ដែរប្រើ Photoshop ឬក៏កាត់តរូបភាពអញ្ចឹងក៏សិស្សអត់ដឹងថាអានេះធ្វើមិនដែរតើសិស្សមើលលំហាត់របស់បងវិទូបងវិទូក៏បានបញ្យល់ក៏សិស្សធ្វើតាមបងវិទូហើយសិស្សមានតែប៉ុណ្ណឹងទេហើយសិស្សសូមបញ្ចប់លំហាត់ខេត101មេរៀនទី4ត្រឹមនេះសូមជម្រាបលាលោកគ្រូ